កំពុងនៅជាន់ទី2ដែលជាជាន់ទី2ពួកយើងកំពុងតែនៅជាន់ទី2ទីជាន់ទី2បាទយើងនៅមកមួយមកបងណាយពួកពួកមិនតែនហាតែចូលមានអីទេតាចូលមកតែទី1អូមកជីសារចាំចាំស្ទៀតដើរស្វែងអាកាសជាមួយជុំតាមមួយជុំជុំណាតែឡាននេះគេគេសុំទូរស័ព្ទហើយកន្លែងនេះគឺកន្លែងគេក្រោនបើមកពីអាហ្នឹងយើងទៅតែងតាមកូនឈើរបស់គេអូវាបាត់បាត់ហើយអូតាមជុំណាតោះទៅវិញ shit គេចាប់ដៃគេមកបន្តអូយមកមកដល់មកដែរហើយសុំបិទប្រកសិនបាទ